បាទជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមិញទាំងអស់គ្នាបាទដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទបងប្អូនណាបាទថ្ងៃនេះដែរគឺមានសំយ៉ងមកគ្រឿងបងប្អូនណាបាទពិតជាស្អាតមែនតើបងប្អូនតុបតែងឲ្យមកស្អាតតែម្ដងបងប្អូននឿយតែយកតុបប្រើតែម្ដងបងប្អូនយើងបាទឡានសំយ៉ងរបស់យើងនេះដែរគឺស្អាតមែនតើបងប្អូនណាគឺគ្មានកន្លែងទាស់ទេបងប្អូនណាស្អាតមែនតើបាទតុបតែងឲ្យមកខ្ចីញ៉ែងតែម្ដងបងប្អូនយើងជាមួយនឹងពណ៌សបងប្អូនណាបាទ super តវល់ពោះបងប្អូនណាបាទឡានតវល់ពោះឆ្នាំរបស់វាដែរគឺ96បងប្អូនណាបាទ96លក់ក្នុងតម្លៃសមរម្យបងប្អូនណាបាទបាទបងប្អូនយើងបាទលក់ក្នុងតម្លៃសមរម្យបងប្អូនចង់បានឬក៏មានចំណាប់អារម្មណ៍អាច call មកសាកសួរបានជាមួយលេខខ្ញុំនៅក្នុងចំណងជើងបងប្អូនណាបាទឡានស្អាតមែនទែនបាទកង់របស់វាស្អាតដែរបងប្អូនណាបាទស្អាតទាំងអស់តែម្ដងគឺគ្មានកន្លែងទាស់ទេជាមួយនឹងសំយ៉ង510កអីឆ្នាំវា96 super បងប្អូនណាបាទហើយកអីខាងក្នុងវាខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទគឺគ្មានឲ្យបងប្អូនទាស់ចិត្តទេកអីជាមួយនឹងដំបូលរបស់វាដែរតុបតែងឲ្យមកស្អាតតែម្ដងបងប្អូនណាបាទបងប្អូននៅតែយកទៅប្រើតែម្ដងជាមួយនឹងឡានជាង510កអីខ្ចីញ៉ាញ់នេះដែរបងប្អូនណាបាទតែញភ្លាមប្រើភ្លាមតែម្ដងបងប្អូនតែញទៅគឺមិនបាច់តុបតែងមិនបាច់ធ្វើអ្វីទៀតទេបាទគឺខាងខ្ញុំរៀបចំឲ្យមកស្អាតតែម្ដងគឺគ្មានកន្លែងទាស់ចិត្តទេបងប្អូនណាបាទគឺលេងមកអែមតែម្ដងជាមួយនឹងខាងក្នុងជាមួយនឹងខាងក្រៅតុបតែងតិកឲ្យមកឆ្ងាញ់តែម្ដងបងប្អូនយើងតែញទៅគឺមិនខុសបំណងឡើយជាមួយនឹងសំយ៉ង510កអីបាទជាមួយនឹងដំបូលជប់ពណ៌បដូរចេកជាមួយនឹងលេងពណ៌ដោះគូបងប្អូនណាបាទគឺស្អាតតែម្ដងបងប្អូនណាពិតជាស្អាតមែនតើបងប្អូនយើងបាទបាទចំនួនមានកំណត់បងប្អូនណាយូយូគឺមានតែមួយគ្រឿងទេបងប្អូនយើងបាទឡានស្អាតបងប្អូនណាប្រភេទឡានស្អាតបិទកញ្ចក់ខាងខាងហើយបាទតុបតែងឲ្យមកស្អាតតែម្ដងបងប្អូនណាបាទគឺគ្មានកន្លែងទាស់ទេបងប្អូនយើងបាទបងប្អូនមកមើលសិនក៏បានបងប្អូនណាបាទឬក៏បងប្អូនអាចខលមកបាទសាកសួរព័ត៌មានជាមួយខ្ញុំដែរបងប្អូនណាបាទលេខនៅក្នុងចំណងជើងបងប្អូនណាបាទបងប្អូនអាចសាកសួរព័ត៌មានបានជាមួយនឹងលេខខ្ញុំបងប្អូនយើងបាទលេខមកកំ ple តែម្ដងបងប្អូនណាបងប្អូនមកមើលបងប្អូនណាបងប្អូនថាទាស់កង់កង់ស្ដាងកង់ស្ទើងបងប្អូនណាបងប្អូនយើងអាចដូបបានបងប្អូនអាចកំងបានបងប្អូនអាចដោះពីឡានមួយដាក់ឡានមួយបានអត់សិនជាបងប្អូនអត់ស្លាញ់កង់របស់វាសបកកង់វាស្ទើងបងប្អូនណាខាងខ្ញុំនឹងដូរជូនតែម្ដងបាទបងប្អូនទើសបងប្អូនទាស់អ្វីបងប្អូនណាបងប្អូនមើលអន់ចិត្តត្រង់ណាមួយអន់ចិត្តស្រោមពុកអន់ចិត្តក្អីបងប្អូនណាបាទខាងខ្ញុំគឺតុបតែងឲ្យរៀបចំឲ្យមកស្អាតតែម្ដងដូរឲ្យមកកំ ple តែម្ដងបងប្អូនណាបាទគឺគ្មានបញ្ហាទេបាទហើយឡានជាងនេះដែរតានាម 100% បងប្អូនណាមិនមែនឡានកាត់តមិនមែនឡានក្លាប់បុកទេបងប្អូនគឺឡាន original គឺឡានមូលមកពីកូរ៉េតែម្ដងបងប្អូនយើងបាទធានាឡាន original មកពីកូរ៉េបងប្អូនណាបាទឡានយើងនេះដែរបាទនេះដែរចិញ្ចាំងរបស់វាលេងជាមួយនឹងវាំងដនបាទបិទដៃបានបាទបិទរូប Apple បិទជាលុយមែនតើបងប្អូនណាបងប្អូនទិញទៅគឺมันខកបំណងឡើយធានាតែមកស្អាតធានាតែមកបងប្អូនពេញចិត្តតែម្ដងបងប្អូនយើងឡានជើងនេះដែរបងប្អូនណាបាទបងប្អូនចង់បានរស់រឡើងប្រញាប់ឡើងលេខនៅចំណងជើងបងប្អូនយើងអាចតាក់ទងបានឡានជើងនៅរាជធានីភ្នំពេញបងប្អូនណានៅរាជធានីភ្នំពេញឡានស្អាតបងប្អូនមើលទឹកថ្នាំគឺអត់មានកន្លែងទាល់ទេធានាម៉ាស៊ីនធានាប្រអប់លេខមកអែមតែម្ដងបងប្អូនណាផ្សិនទៅចាប់ប្រព័ន្ធភ្លើងធានាមួយមកកំ ple តែម្ដងគឺនៅ original តែម្ដងគឺនៅប្រើទាំងអស់តែម្ដងប្រើការបានទាំងអស់តែម្ដងហើយសម្រាប់បងប្អូនដែលបានចូលទស្សនាថ្មីថ្មីបងប្អូនកុំភ្លេចចូល Like Subscribe និងកណ្ដឹងមួយម្នាក់មួយម្នាក់មួយមកដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីអំពីការលក់ឡានរបស់ Channel របស់យើងខ្ញុំនៅបងប្អូនបាទហើយកុំភ្លេចដាក់រូបកណ្ដឹង Subscribe និងរូបកណ្ដឹងហើយកុំភ្លេច Share ម្នាក់មួយម្នាក់មួយមកដើម្បីចែករំលែកព័ត៌មានទៅដល់បងប្អូនយើងដែលគាត់ចង់បានឡានបងប្អូនណាបាទ Share ម្នាក់មួយម្នាក់មួយផងបាទបងប្អូនជឿដើម្បីកុំឲ្យខកខានក្នុងការទស្សនាវីដេអូរបស់ខ្ញុំនៅវគ្គក្រោយៗទៀតបងប្អូនបាទហ្នឹងហើយហើយឡានជើងនេះដងខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទគឺអត់មានកន្លែងបងប្អូនតោះចិត្តទេបងប្អូនទិញព្រមប្រាប់ព្រមតែម្ដងសម្រាប់បងប្អូនយកទៅកប់ជាកម្មវិធីផ្សេងៗដូចជាដឹកភ្ញៀវទេចតរថតាក់ស៊ីឬតាមចំណងចំណូលចិត្តរបស់បងប្អូនគឺមិនខកបំណងឡើយបងប្អូនណាបងប្អូននាំមើលពិតជាស្រឡាញ់មែនទែនបងប្អូនជាមួយនឹងផ្លាលេខរបស់វាដែរ PM 58គុតបងប្អូនណាលោកក្នុងតម្លៃទូទៅ
តម្លៃវាគឺក្រោម10000បងប្អូនណាបាទក្រោម10000បងប្អូនណាចង់បានប្រទានឡើងប្រញាប់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់បងប្អូនយើងបាទយូរយូរគឺមានតែមួយគ្រឿងទេជាមួយនឹងឡាននេះដែរគឺគ្មានកន្លែងទាស់ចិត្តទេបងប្អូនណាមើលឲ្យស្រឡាញ់មើលឲ្យចង់បានតែម្ដងខ្លាចតែខុសតម្លៃគ្នាទៀតបងប្អូនណាបាទជាមួយនឹងឡានជើងនេះដែរ510អីខ្ចីញញទាំងម្ដងជាមួយនឹងខាងក្នុងជាមួយនឹងខាងក្រៅគឺមិនឲ្យបងប្អូនខកបំណងលើជាមួយនឹងសំចុង510អីឆ្នាំរបស់វាដែរ96បងប្អូនណាបាទមានច្រើនជំរឿបងប្អូនណាបាទបងប្អូនអាចមកមើលបាននៅក៏រ៉ាស់បងប្អូនបាទមានសេវាកម្មបងប្លូទៀតបងប្អូនណាបាទបងប្អូនណាចង់បានសំចុងទៅបងប្លូពិតជាអស្ចារ្យមែនទែនបាទសំចុងយើងនេះដែរគឺមានសេវាកម្មបងប្លូបងប្អូនបាទអាចសាកសួរព័ត៌មានបានជាមួយនឹងលេខខ្ញុំនៅនឹងចំណងជើងបងប្អូនយើងរស់រនងប្រញាប់ឡងប្រញាប់ឡងបងប្អូនណាបាទឡានស្អាតមែនទែនជាមួយនឹងឡានយើងនេះដែរបងប្អូនយើងមកមើលតោះកន្លែងនេះតោះកន្លែងនោះបាទបងប្អូនត្រូវហើយខាងខ្ញុំគឺរៀបចំជូនដូរឲ្យមកកំភ្លេតែម្ដងបងប្អូនគឺគ្មានបញ្ហាទេសំខាន់និយាយខ្ញុំបងណាសំខាន់បងប្អូនមកមើលសិនមកបងប្អូនណាបាទអញ្ចឹងដែរអរគុណច្រើនបងប្អូននៅចំណាយពេលដែលមានតម្លៃទស្សនាវីដេអូរបស់ខ្ញុំ Please share like and subscribe me bye bye everybody bye bye